ចាសសមុទ្រស្ពីរូលីណាជាសារាយនៅបាតសមុទ្រស្រាយធម្មជាតិចាសជាប្រផលដែលល្អបំផុតចាសដឹកអស់ហ្វូតសម្រាប់មនុស្សជាតិអញ្ចឹងបងប្អូនណាដែលគាត់មិនទាន់ប្រើប្រាស់សារាយសមុទ្រស្ពីរូលីណាចាសគាត់គួរតែចាំបន្ថយរងចាំអីទៀតទេចាសគួរតែប្រើព្រោះឥឡូវនេះយើងគឺជារងចាក់ចារងចាក់យកសារាយសមុទ្រស្ពីរូលីណាដែលធ្វើការផ្ដាច់មុខទូទាំងអាស៊ីចាសបងប្អូនចង់យកទៅប្រើចង់ទិញលក់ចង់ផ្ដាច់ខែផ្ដាច់ប្រទេសចាស
ាំមិនឈឺប្រើការពារទប់ស្កាត់ក្មេងប្រើបានស្ត្រីមានផ្ទៃពោះប្រើបានកំពុងតែបបៅដោះកូនប្រើបានមនុស្សចាស់នេះត្រូវការប្រើចាំបាច់ណាស់ដើម្បីឲ្យរាងកាយរបស់គាត់នឹងមានភាពស៊ាំមាំខ្លាំងប្រយុទ្ធប្រឆាំងទប់ស្កាត់មេរោគដែលប្រំយាយីអាយុជីវិតរបស់គាត់ហ្នឹងសម្រាប់អ្នកអត់ឈឺណាចាសម្រាប់អ្នកឈឺអ្នកដែលមានបញ្ហាក្រពះពោះវៀនផ្នែករោគស្ត្រីទូទៅគ្រប់ប្រភេទផ្នែកដុំសាច់ដុំគិសគ្រប់ប្រភេទចាទឹកដងផ្អែមលើសឈាមឆាប់ភ័យឆាប់ហត់ឧស្សាហ៍កោខ្យល់ធ្វើការឆាប់ហត់ខ្សោយខ្វះគ្រាប់ឈាមក្រហមខ្សោយរាប់តាមពីខ្សោយភ្នែកខ្សោយកម្លាំងខ្សោយបេះដូងបញ្ជាក់ណាផលិតផលគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលនេះបញ្ជីការបិទលើផលិតផលចាសរ៉ៃសម្បត្តិ spirulina អ្នកដែលមានបញ្ហាដុំសាច់ដុំគិសគិសខ្លាញ់គិសឈាមគិសទឹកអ្នកដែលគាត់មានបញ្ហាថ្លើមសួតលំពេងតម្រងនោមអាលាកតម្រងនោមគាត់នោមញឹកគាត់លើសជាតិស្ករអ្នកបញ្ហាខ្លាញ់ត្បៀតសាយឈាមខ្លាញ់រោមបេះដូងរោមខ្លាំងខ្លាញ់ខប់កន្លែងបញ្ហាឬដងបាត់ពិបាកបាត់ជើងក្រពះពោះវៀនណារៀបរាប់ឲ្យបងប្អូនជំងឺទូទៅជាច្រើនប្រភេទទៀតដូចជាអ្នកមានបញ្ហាអាលែកស៊ីច្រមុះដោះសាច់ពងកដោះសាច់នៅថ្លើមនៅក្រពះនៅប្រមាត់បញ្ហាដោះសាច់ខប់កន្លែងដោះសាច់នៅស្បូនដៃស្បូនអាលែកមាត់ស្បូនអាលែកដៃស្បូនគឺដោះស្រាយបានទាំងអស់បងប្អូនណាចាគឺដោះស្រាយបានទាំងអស់ស្រាយសមុទ្រ spirulina នេះគឺល្បីល្បាញទូទាំងពិភពលោកចាវាច្រើនឆ្នាំមកហើយបងប្អូនវារាប់ទសវត្សរ៍មកហើយស្រុកខ្មែរយើងឥឡូវនេះចាមានលក់ច្រើនក្រុមហ៊ុនតែខ្ញុំជារោងចក្រចាសូមជម្រាបតម្លៃបងប្អូនណាចាតម្លៃរោងចក្រផ្ទាល់អញ្ចឹងបងប្អូនទិញ100ដុល្លារទទួលបាន1គីឡូចាមានកំប៉ុងមានអីត្រឹមត្រូវណា1គីឡូ100ដុល្លារមាន4000គ្រាប់ប្រើម្នាក់ឯងគឺបងប្អូនប្រើបាន7 1ឆ្នាំ8ទៅ9ខែចានឹងខ្ញុំនិយាយថាត្រូវប្រើដល់គ្រប់អាយុបើសិនជាអាយុគាត់ត្រូវប្រើគ្រាប់តិចជាងនឹងគឺអាចប្រើ1ឆ្នាំទៅ1ឆ្នាំជាងទៅតាមអាយុនិយាយថាតិចបំផុត1គីឡូប្រើបាន8ទៅ4ខែចាសម្រាប់គ្រប់អាយុតែង2គីឡូថែមជូនឲ្យកន្លះគីឡូចាប្រម៉ូសិន2គីឡូថែមជូនកន្លះគីឡូសម្រាប់បងប្អូនចង់ទិញយកទៅលក់បន្តបងប្អូនកាត់ចាប់ពី10គីឡូចានឹងមានតម្លៃពិសេសជូនណាសម្រាប់10គីឡូគឺមានតម្លៃពិសេសជូនបងប្អូនអត់លុយចង់ទិញកន្លះគីឡូ50ដុល្លារ2000គ្រាប់ក៏បានដែរចាធានាជូនតម្លៃនិងគុណភាពស្រ័យសម្បត្តិ spirulina អញ្ចឹងបងប្អូនត្រូវទិញបទផលប្រើប្រាស់ជាមួយនឹងរោងចក្រផ្ទាល់បានតម្លៃរោងចក្រអត់ត្រូវការឆ្លងកាត់ឈ្មួញកណ្ដាលចាអ្នកបោះដុំសូមបញ្ជាក់ថាស្រែសមុទ្រខ្ញុំមកគ្រាប់ទម្ងន់250មីលីក្រាមចឹង1គីឡូគឺមាន4000គ្រាប់ជូនតម្លៃ100ដុល្លារចាបើបងប្អូនដែលមានសមាជិកគ្រួសារច្រើន1គីឡូប្រើមិនគ្រប់ទេពីព្រោះមិនសម្រាប់តអ្នកឈឺទេមិនឈឺក៏ប្រើបានដែរការពេទ្យទប់ស្កាត់ឥឡូវនេះចាមិនថាបរិយាកាសចំណីអាហារគីមីច្រើនណាស់បើចង់អាយុវែងប្រើទប់ស្កាត់ទុកមុនទៅស្រ័យសមុទ្រ spirulina នេះមិនចាំបាច់តអ្នកឈឺទេអ្នកមិនឈឺគឺប្រើការពេទ្យទប់ស្កាត់ទុកបានមុនចាយើងអាចការពេទ្យទុកបានមុនកុំចាំឈឺចាំរត់ទៅពេទ្យកុំចាំឈឺចាំយើងព្យាបាលអីព្រោះអី spirulina នេះទោះបីតថាយើងអត់មានជំងឺអីក៏យើងប្រើការពីទប់ស្កាត់បានមុនដែរចាអញ្ចឹងបងប្អូនមិនចង់ឲ្យទិញផលិតផលដែលក្នុងតម្លៃថ្លៃបងប្អូនត្រូវទិញផ្ទាល់ជាមួយចាក់ចាចំណាយ100ដុល្លារប្រើបានចិត្ត1ឆ្នាំទៅ1ឆ្នាំដើម្បីមិនដំណថែទាំសុខភាពចាបងប្អូនចំណាយចាក្នុងគ្រួសារបើមានសមាជិកច្រើនគួរតែប្រើលើសចាប់ពី1គីឡូចាអាចប្រើយ៉ាងហោចណាស់5គីឡូឡើងបងប្អូនណាចាសមាជិកគ្រួសារសម្រាប់បងប្អូនទិញយកទៅលក់បន្តកាត់10គីឡូមានតម្លៃមហាពិសេស special ជូនបងប្អូនណាចាឥឡូវខ្ញុំចាប្រើបងប្អូនមើលស្រ័យសម្បត្តិ spirulina ចាខ្ញុំញ៉ាំមួយថ្ងៃមិនក្រោមសារសក្កបទេចាគឺបែបហ្នឹងបងប្អូនណាស្រ័យធម្មជាតិចាតាពីក៏បានលេបយកតែម្ដងក៏បានដែរចា